ជួបលោកលុស្រីនិងកញ្ញាសាជាថ្មីទៀតហើយចារុនសុស្ដីអ្នកទាំងអស់គ្នាអរុនសុស្ដីបងចាស្អាតមែនថ្ងៃហ្នឹងស្អាតកវលបងឲ្យស្អាតអីខ្ញុំស្អាតកាអាចកវលខ្ញុំស្រឡាញ់កវលក៏អាវហ្នឹងក៏ស្អាតដែរប៉ុន្តែដូចថាស្អាតរបៀបសុភាពចាអញ្ចឹងហើយបងអញ្ចឹងបងខ្ញុំយកកវលដាក់យូរដើម្បីឲ្យឃើញតាន់សម័យតិចបើក៏អាចសុភាពពេកតែខ្ញុំសុភាពតែខាងមុខឯណាខាងក្រោយអត់សូវប៉ុន្មានទេបងខ្លាចថាអត់ខ្លាចថតទាំងហាមពេលខ្លះអត់តែចិត្តមុខដឹងថាខាងក្រោយទៅមានខ្យល់ចេញចូលកណបិទទាំងអស់ពេកអាចថតទាំងហាមយើងបានចាជាការពិតចាចានៅក្នុងព្រឹកនេះតើតើនឹងព័ត៌មានសុខភាពអ្វីខ្លះណាចានៅក្នុងថ្ងៃនេះខ្ញុំបង្ហាញពីវិធីចាសម្រកទម្ងន់ដោយមិនចាំបាច់បង្អត់អាហារនេះគឺជាវិធីមួយដែលសុភាពស្ត្រីឬក៏អ្នកដែលមានទម្ងន់ខ្លួនធ្ងន់ណាចាបើនិយាយចំគឺមនុស្សធាត់តែម្ដងចាតែគាត់ចង់បានគាត់គិតថាគាត់ត្រូវការទៀមទាននៅពេលវេលាក្នុងការហាត់ប្រាណចាទី3ត្រូវការតមអាហារទី4ត្រូវការលាបថ្នាំដើម្បីសម្រកទម្ងន់ចាវិធីសម្រកទម្ងន់ដោយមិនចាំបាច់បង្អត់អាហារទី1គឺការទទួលទានទឹកការទទួលទានទឹកគឺជាវិធីមួយយ៉ាងល្អបំផុតសម្រាប់សុភាពស្ត្រីឬក៏លោកលោកស្រីអ្នកនាងកញ្ញាចាំមួយចំនួនដែលត្រូវការសម្រកទម្ងន់ព្រោះហេតុអីបាននេះខ្ញុំនិយាយអញ្ចឹងព្រោះថាពេលដែលយើងទទួលទានទឹកទៅយើងមានអារម្មណ៍ថាឆ្អែតអញ្ចឹងហើយយើងមិនចាំបាច់គិតថាយើងត្រូវការទទួលទានទៀតអីទៀតទេទឹកហ្នឹងគឺខ្ញុំសម្ដៅទៅលើទឹកស្អាតទី2គឺយើងអាចទទួលទានជាកាហ្វេតែឬក៏ផ្លែឈើក៏បានដែរបើសិនជាយើងគិតថាអូញ៉ាំតែទឹកទៅទៅធ្វើឲ្យយើងមានអារម្មណ៍ថាអូសាញ៉ាំហើយញ៉ាំទៀតញ៉ាំហើយញ៉ាំទៀតដើម្បីធ្វើយ៉ាងណាកុំឲ្យពោះយើងកោចាចាចាហើយម្យ៉ាងវិញទៀតចាពេលដែលយើងទទួលទានទឹកទៅធ្វើអារម្មណ៍របស់យើងថាមានអារម្មណ៍ថាស្រស់ថ្លាហើយនឹងជួយសម្រួលនៅចលនានៅក្នុងខ្លួនរបស់យើងហើយម្យ៉ាងវិញទៀតធ្វើឲ្យស្បែករបស់យើងនឹងស្រស់ថ្លាទៀតផងពេលដែលយើងទទួលទានទឹកស្អាតចាមួយវិញទៀតគឺយើងឈប់ការទទួលទានអាហារឆ្អិនស្អាតចិនស្រាប់បើសិនជាអាចចាចាព្រោះថាវិធីដែលយើងទទួលទានអាហារចិនស្រាប់ម្យ៉ាងមួយទៀតវាមានផលមិនសូវល្អចំពោះរាងកាយរបស់យើងទេហើយម្យ៉ាងមួយទៀតហ្នឹងគឺផ្ដល់នៅកាឡូរីខ្ពស់ដល់រូបរាងកាយរបស់យើងថែមទៀតផងចាមួយទៀតការទទួលទានអាហារបួសចាការទទួលទានអាហារបួសគឺជាប្រភេទបន្លែឬក៏គ្រាប់ធញ្ញជាតិដែលជួយត្រួតត្រងនៅរូបរាងកាយរបស់យើងបានមួយផ្នែកហើយម្យ៉ាងវិញទៀតពពួកសណ្ដែកក៏ធ្វើឲ្យយើងហ្នឹងទទួលទានទៅបើសិនជាអាចជំនួសបានគឺជំនួសការទទួលទានប្រភេទអាហារដែលមានជាតិម្សៅចាចាជាឆ្ងាយការទទួលទានប្រភេទឆាជៀនឬក៏បំពងចាព្រោះថាប្រភេទអាហារទាំងអស់នេះគឺធ្វើឲ្យយើងធាត់ហើយនឹងផ្ទុកដោយសារជាតិខ្លាញ់លើសចាម្យ៉ាងវិញទៀតការទទួលទានបែបនេះចាបើសិនជាអាចគឺយើងកុំគួរទទួលទានព្រោះថាវាមានផលមិនល្អទេចំពោះសុខភាពរបស់យើងក៏ដូចជាធ្វើឲ្យយើងនឹងឡើងនៅទម្ងន់ទៀតផងចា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 ប់ហើយចាប់ហើយចាបន្តមកទៀតចាតកតងអត្តបទໄວដែរនីនចាក្នុងនោះដែរនីនខ្ញុំសូមលើកយកនៅវិធីបំបត្តិមុនខ្សាច់ហ្នឹងបងបំបត្តិមុនខ្សាច់នៅលើមុខពួកអីជួនកាលយើងសបោមានអាមុនខ្សាច់នៅចិត្តចាត្រូវឲ្យយើងលាបខ្សាច់ច្រើនយូរទៅមានការកក់ស្ទះរុនការកក់ស្ទះរុនយូរទៅបង្កប់បណ្ដាលឲ្យជាកើតទៅជាមុនខ្សាច់នៅលើចាអញ្ចឹងទៅវិធីដែលងាយងាយស្រួលបំផុតលោកអ្នកអាចរស្វែងរកបានដោយស្រួលដោយថាក្នុងផ្ទះយើងជួនកាលយើងអាចចាប់អារម្មណ៍ខ្លាចចិត្តអំបងបងចាចាជែកអំបងជាមួយនឹងទឹកឃ្មុំចាទឹកឃ្មុំយើងទាំងអស់គ្នាបានជ្រាបហើយថាទឹកឃ្មុំមានអត្ថប្រយោជន៍ច្រើនមែនទែនចាចាអញ្ចឹងទៅជែកអំបងយើងអាចយកមកលាយជាមួយនឹងទឹកឃ្មុំចាអាចជាវិធីមួយដើម្បីធ្វើឲ្យយើងនឹងបំបាត់មុនខ្សាច់នៅលើមុខចាលោកអ្នកគ្រាន់តែយកជែកអំបងមួយកំណាត់ចាយើងថាយើងកណ្ដាប់មកកណ្ដាប់ទុកមកកណ្ដាប់ចាំមកកណ្ដាប់ទុកយើងប្រើតែមកកណ្ដាប់បានហើយចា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 យើងយកវាមកកិនឲ្យម៉ត់ជាមួយដាក់ជាមួយនឹងទឹកឃ្មុំមកស្លាប់រៀទៅចាគោវាឲ្យសាប់ទៅយើងយកមកបិទនៅកន្លែងដែលនៅលើផ្ទៃមុខយើងដែលមានមុនខ្សាច់ចារយៈពេលប្រហែលជាពី10ទៅ15នាទីរួចហើយយើងលាងជាមួយនឹងទឹកស្អាតចេញទៅជាការស្រេចចាយើងអាចធ្វើអញ្ចឹងទៅមុនខ្សាច់ហ្នឹងវានឹងបាត់ចាខ្លួនឯងចាចាចាល្អមែនតែនចាអ្នកទាំងពីរគឺផ្ដល់ជូននូវអត្ថប្រយោជន៍តកតងទៅនឹងចាសុខភាពនៃរាងកាយហើយក៏ដូចជាវិធីនៃការថែរក្សាសម្ផស្សបែបធម្មជាតិឥឡូវនេះយើងសូមបន្តប្រធានបទជាបន្តទៀតចាចង់ឲ្យបងបងស្ត្រីមេផ្ទះទាំងអស់គ្នាគាត់ស្វែងយល់ពីកូនកូនរបស់លោកអ្នកធម្មតាកូនកូនរបស់លោកអ្នកនៅពេលដែលចាប់ផ្ដើមដុសធ្មេញយើងរមែងតែងតែមានផលពិបាកនៅក្នុងការលួងលោមគាត់ដើម្បីឲ្យគាត់ចាចូលចិត្តនៅក្នុងការដុសធ្មេញចាអញ្ចឹងទៅក៏ឪពុកម្ដាយមិនមានវិធីអ្វីអាចជួយដល់គាត់បានការដែលគាត់អាចដុសធ្មេញមកគឺយូរយូរទៅជាធ្មេញរបស់គាត់ទៅជាពុកស្អុយរលួយចាដោយมันមានសភាពធ្មេញស្អាតពីធម្មជាតិតែយើងអាចមានវិធីមួយលោកអ្នកហើយក៏ដូចជាមេដាទាំងអស់ចាត្រូវតែអនុវត្តឲ្យវិធីបែបនេះនឹងខ្ញុំជឿជាក់ថាប្រកបជាមានប្រសិទ្ធភាពឧទាហរណ៍ថានៅក្នុងបន្ទប់ទឹកចាយើងត្រូវតែមានការបិទរូបភាពណាមួយឲ្យតាក់ទងទៅនឹងរូបភាពពីការដុសធ្មេញឬក៏យើងអាចនិទានរឿង
ជារឿងព្រេងណាមួយនិយាយអំពីរឿងអ្វីមួយដែលកាលណាមិនដុសថ្មិញធ្វើឲ្យថ្មិញយើងខ្លាចទៅជាអីវិញយើងនិទានរឿងអ្វីដែលមិនល្អដើម្បីបញ្ញាអារម្មណ៍គាត់ឲ្យគាត់គេថាអោះរឿងហ្នឹងអញ្ចឹងឯងអញ្ចឹងយើងបិទរូបភាពណាមួយដែលតកតងនឹងសកម្មភាពការដុសថ្មិញសុខភាពល្អហើយថ្មិញស្អាតចា៎បើមិនដូច្នេះទេយើងអាចបើកភ្លេងនៅក្នុងបន្ទប់ទឹកឲ្យគាត់ស្ដាប់ឬក៏បន្លាយបន្លប់គាត់តកតងទៅនឹងចំណុចណាមួយហើយបើមិនអញ្ចឹងទេគឺយើងអាចធ្វើអ្វីមួយទៀតគឺអាចបង្រៀនគាត់ដោយវិធីការដុសថ្មិញបែបងាយងាយថាកូនធ្វើបែបនេះនឹងបានល្អកូនធ្វើបែបនោះនឹងបានល្អនោះការដែលយើងព្យាយាមបន្លាច់បន្លប់ពីរឿងអ្វីដែលគាត់ធុញទ្រាន់ចាយើងយកចំណុចដ៏ល្អយកមកដាក់នៅចំពោះមុខគាត់ប្រកបជាអនុវត្តតាមយើងចាហើយគាត់ត្រូវយើងត្រូវតែគិតថាយើងត្រូវផ្ដល់នៅចំណុចណាមួយលើកយកពីអ្នកដែលស្អាតចាអ្នកដែលល្អដែលស្អាតយកមកបង្ហាញឃើញទេកូននៅពេលដែលគេដុសថ្មិញឃើញគេនឹងអនុវត្តរាល់ថ្ងៃឃើញថ្មិញគេស្អាតឥឡូវកូនមើលមើលកូនថ្មិញកូនក៏ហូបអស់តាអ្នកមានថ្មិញនិងអ្នកអត់ថ្មិញតាមួយណាស្អាតជាងចាអញ្ចឹងគាត់ប្រកាសជាធ្វើការព្រៀបព្រៀបថាអូយអ្នកអត់ថ្មិញហ្នឹងអាក្រក់ម៉ែដូចតាចាស់ហើយមិនគេប៉ុនកូនដែរមិនបានថ្មិញរបស់គេនៅតែស្អាតអញ្ចឹងម្ដាយឪពុកត្រូវឆ្លើយថានឹងហើយមកពីការគេអនុវត្តតាមពុកម៉ាក់ដែលជាអ្នកបដិបដ័យនិងជាអ្នកឲ្យគាត់អនុវត្តតាកាលណាកូនមិនអនុវត្តកូននឹងបាត់បង់សុភ័ណភាពថ្មិញកូនធំឡើងកូនប្រកាសជាមិនស្អាតចាប៉ុន្តែសម្រាប់នាងខ្ញុំផ្ទាល់ណាសំដៅទៅលើការបង្ហាញនៅអារម្មណ៍មួយគឺការទិញនៅប្រភេទច្រាស់ដុសថ្មិញដែលរូបដែលគេចូលចិត្តហើយប្រភេទជាថ្នាំដុសថ្មិញគឺអាស្រ័យទៅលើសុខភាពរបស់កុមារជាប្រភេទផ្លែឈើរសជាតិណាដែលគេចូលចិត្តហើយធ្វើឲ្យគេមានអារម្មណ៍ដុសថ្មិញនោះក៏ជាផ្នែកមួយដែរព្រោះថាការដែលជ្រើសរើសច្រាស់ដុសថ្មិញណាដែលមានរូបដែលគេចូលចិត្តចាហើយយើងអាសាឆ្លាស់បដូរចាត្រូវហើយឆ្លាស់បដូរច្រាស់ដុសថ្មិញឲ្យមានពណ៌នេះមានពណ៌នោះរូបនេះរូបនោះអញ្ចឹងទៅគឺគាត់ប្រកាសជាសុខចិត្តចាមានចំណងក្នុងការដុសថ្មិញចារហូតដល់ពេលខ្លះដុសថ្មិញមួយម៉ោងហើយមួយម៉ោងក្រោយដុសទៀតចាហ្នឹងចាជិះចិត្តចាគាត់ចាំដុសថ្មិញចាជិះចិត្តកាន់ច្រាស់ដែលមានរូបដែលគេចូលចិត្តចាត្រូវហើយផ្អែមផ្អែមចាចាវគ្គក្រោយជួបជាមួយនឹងវគ្គ fashion វិញម្ដងនៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតសិន